ខ្ញុំសូមអបអរសាទរចូលស្រង់នៅកម្មវិធីដែលរៀបចំឡើងដោយសាខាគូភិយបត្តបងរបស់យើងនេះពីបែរគូភិយបត្តបងយើងនេះមកពីស្រុកសង្កែតស្រុកធ្មកលស្រុកអូនរស្័យស្រុកសំឡូតហើយមានថ្ងៃនេះខ្ញុំចម្រើនសុផលបានមានកិត្តិយសសម្រាប់ ការដល់នឹងបាត់បង្ហាញជូនដល់អង្គពិធីទាំងមូលនឹងហ្នឹងហើយក៏ពិតអាចយើងដឹងប៉ុន្តែលាក់អត់ប្រងប្រាប់យ៉ាងទុកយកទៅផ្ទះវិញអត់ប្រមឲ្យគេណាតែតើទៅនឹងគេតនៈផាន់គឺវិជាទ្របមួយដែលយើងអាចខ្វះបានណាចឹងមេដាពិភពលោកយើងគឺមានការធ្លាក់ចុះយ៉ាងខ្លាំងហើយបាត់បង់នៃ គោលបំណងពិតបាទគោលបំណងដើមនៃការបង្កើតអញ្ចឹងសួរថាបញ្ហាទឹកពី3ឆ្នាំហើយបាទស្ទើរណាស់ដល់ស្ទើររហូតបាទស្ទើរស្ទើររហូតបាទហើយក៏ពីដើមឡើយទៅអស់ហើយតែជាធនធានមនុស្សបាទដល់មានសារៈសំខាន់សម្រាប់អភិវឌ្ឍប្រទេសកម្ពុជាក៏ដូចជាអាចជួយជុំក្នុងក្រុមគ្រួសារសាលារៀនបាយអត់ Every day, the prisoners were hungry. Chopi, but they mean Jay, but they mean Jay, man.